នៅទីបំផុតក្រមការងារកម្មវិធីគុណខ្មែរ All Star បានប្រកាសពីកាលបរិឆេទផ្លូវការហើយសម្រាប់ការរៀបចំកម្មវិធីគុណខ្មែរ All Star ជាលើកទី2បន្ទាប់ពីការបើកទំព ور ដំបូងកាលពីខែកក្កដាប្រកបដោយការគាំទ្រយ៉ាងគ ո ក្រឹកគ ո ក្រែងផេកផ្លូវការរបស់កម្មវិធីដកគូឲ្យចាប់អារម្មណ៍មួយនេះបានប្រកាសនៅថ្ងៃទី1សីហានេះថាគុណខ្មែរ All Star វគ្គ2 បានកំណត់ធ្វើឡើងនៅថ្ងៃទី27ខែតូឡាបន្តពេលនេះក៏នឹងផ្សាយផ្ទាល់ជារិលឹកដំងផងដែរតាមរយៈទូតទូទៅជាតិកម្ពុជាទូទៅកហើយវាកទំនងជាគណៈវិធិនៃការបើកសម្ពោធសង្វៀនទូទៅកដែលបានហក់ចូលការរៀបចំគណៈវិធិគុណខ្មែរប្រចាំសប្តាហ៍ផងដែរបើតាមប្រភពពោដមានដដាលឲ្យដឹងទៀតថាគណៈវិធិគុណខ្មែរ All Star នៅខែតូឡាខាងមុខ នឹងមានការបន្ថែមសំខាន់នៃការប្រកួតថ្មីទៀតផងកម្មវិធីនេះនឹងដាក់បញ្ចូលបន្ថែមនូវការប្រកួតដោយមិនពាក់កងប៉ូលគឺការវាយដោយរុំអបោះឆៅបន្ថែមលើកគូប្រកួតរបៀបជីគុណខ្មែរនឹងការប្រកួតគីកបុកស៊ីងដូច្នេះហើយសាធារណជនកំពុងតែដាក់ការចាប់អារម្មណ៍យ៉ាងខ្លាំងដោយរំពឹងថាវាគឺជាកម្មវិធីដែលមានការប្រកួតប្រជែងកាន់តែខ្ពស់ និងសម្បូរបែបផ្លែកពីសង្វៀនទូរទស្សន៍ទៅងារពេលបច្ចុប្បន្ននេះនៅមិនទាន់មានការបញ្ជាក់ថាតើនឹងមានការ ريب ចំឲ្យប្រកួតសរុបប៉ុន្មានគូនិងមានសមាជិកកីឡាករល្បីៗណាស់ខ្លះនៅឡើយទេសម្រាប់កម្មវិធីមួយនេះដោយដំណងជានៅសល់ពេលវេលាយូរទៀតក្នុងការ ريب ចំប៉ុន្តែយ៉ាងណាក្តីក្រុមអ្នកគមត្រួតជឿជាក់ថាក្រមការងារកម្មវិធីដំណងនឹងសម្រាប់សម្រងគូលល្អៗ នឹងចរើនមិនចាញ់ការប្រកួតការពិវកទី1កន្លងទៅនោះឡើយដែលក្រុមអ្នកគាំទ្របានចាត់ទុកថាជាកម្មវិធីមួយដែលផ្កੂផ្គងຫມោកមានគូមានសមត្ថភាពប្រដំប្រសងគ្នាស្វិតស្វាញបំផុតស្ទើរតែគ្រប់គូប្រកួត ក្រុមការិបជុំដោយមានលោកស៊ុនអេលីតជាស្ថាបនិកកម្មវិធីគុណខ្មែរ All Star បានចាប់ផ្ដើមបើករដូវកាលដំបងរបស់ខ្លួនកាលពីថ្ងៃទី25កក្កដាកន្លងទៅប្រកបដោយការគមត្រួយយ៉ាងខ្លាំងក្លាដែលទទួលបានកំណត់ត្រាចូលទស្សនាអនឡាញច្រើនលឺលុបពុំធ្លាប់មានសម្រាប់ការប្រកួតនៅក្នុងស្រុក